Manchester United បញ្ជាក់ជាផ្ទៃការចំពោះការចាក់ចេញរបស់កីឡាករ2រូបនៅក្នុងក្រុមនីរដូវក្តៅខាងមុខនេះក្លឹបបីសាយក្រហម Manchester United បានធ្វើការបញ្ជាក់ជាផ្លូវការថាខ្សែការពី Antonio Valencia និងខ្សែបម្រើ Ander Herrera នឹងត្រូវចាកចេញពីក្លឹបនៅរដូវកាលដដូកីឡាករដែលនឹងត្រូវបើកនាពេលខាងមុខនេះជាក់ស្ដែងក្លឹបនៅ Old Trafford មួយនេះកំពុងតែត្រៀមលក្ខណៈសម្រាប់ការផ្លាស់ប្ដូរក្រុមដ៏ធំមួយនៅរដូវកាលក្រោយហើយកីឡាករដែលមានភារកិច្ចខ្ពស់ជាងគេគឺ Valencia និង Herrera ក្នុងចំណោមកីឡាករ15នាក់ផ្សេងទៀតដែលនឹងត្រូវបានដោះលែងឲ្យចាកចេញក្រោយពីបញ្ចប់កិច្ចសន្យារបស់ពួកគេគូបញ្ជាក់ផងដែរថាក្រុមបីសាយក្រហមបានច្រានចោលនៅការផ្ដោឲ្យ Valencia នៅកិច្ចព្រមព្រៀងថ្មីមួយហើយប្រធានក្រុមដែលបានមកដកក្លឹបនេះកាលពី10ឆ្នាំមុនរូបនេះត្រូវបានគេយល់ថាអាចនឹងទៅលេងនៅក្របខ័ណ្ឌ MSL នារដូវកាលក្រោយចំណែកឯខ្សែបម្រើ Under Herrera វិញរូបគេបានប្រកាសរួចរាល់ហើយពីការចាកចេញរបស់ខ្លួនកាលពីខែមុនក្រោយពីខូខានមិនព្រមចុះកិច្ចសន្យាលើទឹកដី Old Trafford បន្តទៀតហើយគេរំពឹងថាកីឡាកររូបនេះនឹងចុះហត្ថលេខាផ្ទេរទៅកាន់ក្លឹបបារាំងគឺ Paris Saint-Germain ផ្លូវការកីឡាករ Eden Hazard បានចូលកងត្រារយៈពេល5ឆ្នាំជាមួយ Real Madrid ក្នុងតម្លៃស្មើ Bel កាលពី6ឆ្នាំមុនទីភ្នាក់ងារព័ត៌មាន Reuters បានរាយការណ៍ថា Real Madrid បានបញ្ចប់ការខិតខំប្រឹងប្រែងអស់រយៈពេលជាយូររបស់ពួកគេដើម្បីតាមប្រមាញ់ Eden Hazard ពី Chelsea នៅថ្ងៃសៅរ៍នេះហើយជាមួយតម្លៃ100លានអឺរ៉ូស្មើនឹង1113លានដុល្លាររីម៉ាឌ្រីតមិនបានបង្ហាញពីតម្លៃជាក់ស្ដែងនោះទេប៉ុន្តែបណ្ដាញសារព័ត៌មានអេស្ប៉ាញបាននិយាយថាវាគឺជាតម្លៃដូចគ្នាដែរម៉ាឌ្រីតបានទិញ Gareth Bale ពី Tottenham Hotspur កាលពីឆ្នាំ2013កីឡាករវ័យ28ឆ្នាំបានក្លាយជាកីឡាករដែល Chelsea អាចលក់បានតម្លៃថ្លៃបំផុតក្នុងប្រវត្តិសាស្ត្ររបស់ណៅខៀវបន្ទាប់ពីកីឡាករ Basic រូបនេះលេងនៅទឹកដី Stamford Bridge អស់រយៈពេលជាង7ឆ្នាំ។